បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទអញ្ចឹងអឺនេះជាវីដេអូដែលខ្ញុំចង់បង្ហាញបងប្អូនបាទពីរបៀបយើងមើល page របស់យើងបាទដែលយើងបានពីគេមកឬគេឲ្យឬក៏តាមរយៈទិញគេទិញអីចឹងណាគឺចង់ដឹងថាតើ page របស់យើងហ្នឹងជា page ស៊ីនឬក៏ page ដែលគេចាក់ like បងប្អូនណា page គេចាក់ like បាទចឹងនេះជាវីដេអូសម្រាប់2026បងប្អូនបាទចឹងខ្ញុំអត់និយាយពីមុនទេនិយាយអាតែឆ្នាំ2026នេះហើយជារបៀបមើលដែលសាមញ្ញបងប្អូនដែលសាមញ្ញវាមិនត្រូវ100%ទេតែវា95ទៅ99%បងប្អូនណាបាទចឹងរបៀបមើលដ៏សាមញ្ញសម្រាប់យើងអត់ចេះឆែកអីវែងឆ្ងាយទេយើងកុំខ្វល់បងប្អូនបាទចឹងឥឡូវខ្ញុំនាំបងប្អូនទៅមើល page ស៊ីន បាទដែល follow ស៊ីន បាទអញ្ចឹងយើងចូលទៅ Facebook មកវាខុសគ្នាជាមួយនឹង page ដែលគេចាក់ like លក់ឲ្យបងប្អូននោះរបៀបម៉េចបាទអញ្ចឹងឥឡូវខ្ញុំចូលទៅក្នុង page របស់ខ្ញុំមួយបាទអញ្ចឹងចូល page មកនេះសិតតែ page របស់ខ្ញុំមកជួនេះចាំវា plate មកសិតតែ page បាទអញ្ចឹងឥឡូវខ្ញុំចូលទៅ page ទីហោ page លើនេះមួយចុះបាទអញ្ចឹងខ្ញុំចូលទៅ page ឲ្យបងប្អូនរកមើលពាក្យ follower បាទនេះខាងលើហ្នឹងបងប្អូនណាបាទអញ្ចឹងបងប្អូនចុចលើ follower ហ្នឹងមករងចាំវាផ្លែតាមអាស្រ័យតាម page តូច page ធំណាបងប្អូនបាទអញ្ចឹងមួយទៀតបើគេចាក់ជាខ្មែរក៏យើងអាចមានវិធីមើលដឹងដែរបងប្អូនតែនេះជាសាមញ្ញទេបងប្អូនមើលទៅបាទរូបភាពគឺប្រកបជារូបស៊ីនសឹងតែ100%បងឃើញអត់តែពីរនេះពីណាចុច like ខ្ញុំអត់ដឹងទេនេះពី3នេះវាមានអញ្ចឹងចឹងអារបៀបចឹងចឹងអត់រូបអត់អីហ្នឹងមួយមួយឯងហើយឈ្មោះសិតតែខ្មែរបងប្អូនណាទោះបីជាអង់គ្លេសក៏តម្រង់ខ្មែរដែរបាទហើយបងប្អូនមើលរូបជារបៀបរូបស៊ីនមិនមែនរូប AI ទេបងប្អូនណាបាទយើងមើលតាមហ្នឹងបងប្អូនបាទនេះបងប្អូនណាយើងមើលតាមហ្នឹងមកបាទនេះវាសាច់ចេះឲ្យប៉ុណ្ណឹងបាទអាស្រ័យតាមអ៊ីនធឺណិតយើងយឺតលឿនអីចឹងណាបាទយើងមើលប៉ុណ្ណឹងតែបើ page ហ្នឹងគេ send ឲ្យយើងយើង switch ចូលទៅមើលហ្មងស្រួលបងប្អូន switch ទេបាទអញ្ចឹងយើង switch មកបើសិនណាជា page នៅក្នុងដៃយើងស្រាប់ឬគេដាក់យើងជា editor មកយើង switch ទៅ page ហ្នឹងតែម្ដងបងប្អូនបាទ switch ចូលស្មកបាទរួចហើយយើងចូលទៅ profile page ណានេះយើងយក no ស្មកបាទ OK ហើយយើង clear វាចោលម្ដងបាទរួចហើយយើងទៅបើក Facebook មួយសារទៀតបងប្អូនបាទអញ្ចឹងវានឹងជាប់លើ page ហ្នឹងហើយបងប្អូនអញ្ចឹងបងប្អូនចូលទៅលើឈ្មោះ profile ហ្នឹងមកបាទរួចហើយបងប្អូនយកពាក្យថា follower ដដែលនេះបងប្អូនណាបាទអញ្ចឹងបងប្អូនមើលអត់បងប្អូនឃើញវាឲ្យមកទាំងអស់តែម្ដងបងប្អូនครับបាទហើយជាតម្រងមនុស្សពិតឈ្មោះពិតបងប្អូនបាទវាមិនថាវាអត់ទេមានតែមួយមួយមកអញ្ចឹងជួនកាលបរទេសមានថៃមានអីមកមួយមួយទេតែបងប្អូនមើលតម្រងមើលបាទសូម្បីអង់គ្លេសក៏សេជាស៊ីងមកខ្មែរដែរហើយឈ្មោះមិនមានជាន់គ្នាមិនមានអីហើយរូបមនុស្សពិតពិតបងប្អូនណាបាទឃើញបងប្អូនអញ្ចឹងអូសមើលបានបាទអញ្ចឹងអឺបើលក្ខណៈ page ដែលគេចាក់តាមមួយ K 1រៀល2រៀល3រៀលហ្នឹងបងប្អូនណាអញ្ចឹងខ្ញុំនឹងនាំទៅមើលទាំងអស់គ្នាថា page ចាក់ហ្នឹងមានតម្រងរបៀបម៉េចបាទខ្ញុំមាន page នេះមួយដែលកាលហ្នឹងខ្ញុំចាក់ដែរចាក់ឲ្យភ្ញៀវដែរប៉ុន្តែគាត់ចាក់យកអាថ្លៃបងប្អូនបាទវាលឿនបាទនេះបងប្អូនឃើញអត់អញ្ចឹងខ្ញុំចូលទៅ page ហ្នឹងបាទយកបងប្អូនបាទឲ្យបងប្អូនចូល follower មកបាទចាំវាមួយផ្លែប្រភេទរៀងធំវា reload យូរបងប្អូនឃើញតម្រងឈ្មោះតម្រងអីបងប្អូនឃើញអត់នឹងស្អីមកញ៉ៃញ៉ៃពេញហ្នឹងតែម្ដងបងប្អូនបាទអញ្ចឹងអូសមើលឃើញបងប្អូននេះជាតម្រង page ដែលគេចាក់ like គេបងប្អូនបាទខ្ញុំអូសទៀតគេបងប្អូននេះមានខ្មែរមកមួយមួយដែរបងប្អូនតែបងប្អូនមើលមើលឃើញអត់បាទឃើញអត់ហើយបងប្អូនមើលវាមានតម្រង follow follow នៅពីមុខនេះទាំងអស់អញ្ចឹងបានន័យថាភាគច្រើនមិនមែនជា profile professional mode ឬក៏ profile Facebook ធម្មតាទេភាគច្រើន គឺជា page ដែលមក like នេះបងប្អូនបងប្អូនឃើញអត់ครับមានពាក្យ follow នៅមុខទាំងអស់បងប្អូនครับបាទអញ្ចឹងអានេះជារបៀបមើលដ៏សាមញ្ញបំផុតបងប្អូនបាទអញ្ចឹងបងប្អូនមើលតាមបាទរបៀបសាមញ្ញសាមញ្ញ អាអូនណាជួយជីវិតគេ បាទអញ្ចឹងវីដេអូមានតែប៉ុណ្្នឹងចែកម្លែកបងប្អូនបាទអញ្ចឹងចាំជួបគ្នានៅវីដេអូក្រោយទៀតបងប្អូន អូមអាអូនណាជួយជីវិតគេភ្លាមបានខ្លាចទៅជា